បាទជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំមក update វីដេអូយើងតិចនិយាយពីការកែច្នៃនេះបាទឥឡូវនេះខ្ញុំបានកែច្នៃបានប៉ុណ្ណេះហើយបងប្អូនដោយអានេះបលីធំយើងពាក់មកម៉ាស៊ីនបាទអាខ្សែពៀននេះយើងពាក់មកម៉ាស៊ីនណាតំណោះតំណោះតំណោះកុំមកកុំមកពុលតំណោះទៅយើងពាក់មកខ្សែពៀនមកហើយអឺពាក់មកបលីម៉ាស៊ីនបាទដោយយើងមានអានេះបន្ថយល្បឿនមួយហើយអាម៉ាស៊ីននេះសម្រាប់ពាក់ច្រវាក់បាទនេះគឺជាច្រវាក់វាបាទឥឡូវចាំមើលខ្ញុំយកវីដេអូមកឲ្យចិត្តតិចសិនបាទ បាទហើយនេះនេះគឺជាច្រវាក់បាទនេះគឺជាច្រវាក់ដែលយើងសម្រាប់តាក់ទៅកង់ណានៅពេលដែលនេះវិលមកច្រវាក់ចាប់ដើមវិលតាមបងប្អូនទេច្រវាក់ច្រវាក់នេះចាប់ដើមវិលតាមបាទហើយអឺវាមានកម្លាំងខ្លាំងហើយនឹងវាបន្ថយល្បឿនម៉ាស៊ីនយើងខ្លាំងដោយសារតែម៉ាស៊ីនយើងវាវិលខ្លាំងវិលខ្លាំងវាធ្វើឲ្យល្បឿនវិលខ្លាំងអញ្ចឹងយើងពាក់ជាមួយកង់អត់កើតទេអញ្ចឹងយើងត្រូវពាក់ជាមួយឧបករណ៍សម្រាប់បន្ថយល្បឿនអស់នេះបាទហើយអាអាសម្រាប់មញ៉ុងនេះវិញបាទអានេះវិល ម៉ាស៊ីនវិល10ជុំបានអឺមិនចេញហឹមចេញអឺម៉ាស៊ីនវិល10ទៅ20ជុំបានអាមញងម៉ូតអាមញងពាក់ទៅកង់នេះវិលបានមួយជុំបងប្អូនអញ្ចឹងវាបន្ថយល្បឿននឹងខ្លាំងបាទវាបន្ថយល្បឿនខ្លាំងមែនតើហើយដោយសារវាបន្ថយល្បឿនខ្លាំងអញ្ចឹងកម្លាំងវាក៏ខ្លាំងទៅតាមនឹងដែរបាទប្រការណាបើបើយកឲ្យវិលលឿនមកកម្លាំងម៉ាស៊ីននេះ អឺវិលលឿនដែរអញ្ចឹងធ្វើឲ្យកង់វាវិលលឿនពេកបាទវិលលឿនពេកអញ្ចឹងអត់អាចធ្វើឲ្យទៅមុខបានទេវាវិលលឿនជ្រុលអញ្ចឹងយើងត្រូវធ្វើបែបនេះដើម្បីវាបន្ថយល្បឿនបាទអញ្ចឹងបងប្អូនមើលតិចទៅបាទបងប្អូននេះបាទពីពលីពីនេះពីខ្សែពៀននេះម៉ាស៊ីនបាទម៉ាស៊ីនពលីម៉ាស៊ីនឬហើយតទៅខ្សែពៀនពតទៅពលីអាធំយើងបាទនៅពេលពលីអាធំយើងវិលមកតាក់មកអានេះយើងតាក់ពលាតូចដើម្បីពាក់មកពលាធំនេះដើម្បីបន្ថយល្បឿនបាទហើយអានេះម៉ាស៊ីនអាបាញ់ថ្នាំបងប្អូនម៉ាស៊ីនបាញ់ថ្នាំម៉ាស៊ីនបូមទឹកអីហ្នឹងវាមានច្រៀងបាទវាមានច្រៀងវាកាន់តែបន្ថយល្បឿនមកកម្រិតទៀតវាមកពលីតូចតាក់ពាក់មកពលីធំខាងនេះបាទពាក់មកពលីធំខាងនេះអាខាងនេះវាច្រៀងដែរបាទវាច្រៀងដែរបន្ទាប់មកអានេះយើងពាក់ទៅច្រវាក់បាទពាក់ទៅច្រវាក់នៅកាលណាវាវិលអានេះវិលខ្លាំងមែនតើបាទអានេះវិលមួយមួយមួយបាទវិលយឺតអញ្ចឹងឯងធ្វើឲ្យល្បឿនវាកាន់តែយឺតបាទឥឡូវនេះយើងអាចធ្វើវាឲ្យវាដំណើរការបានហើយបាទជំហានបន្ទាប់ទៀតយើងនៅតែពាក់កង់ដាក់កង់ហើយនោះជាកង់បាទនោះជាកង់វាបាទតែខ្ញុំប្រុងនឹងកែច្នៃបាទដាក់កង់ដាក់មញងមកអឺយើងចាប់ម៉ាស៊ីនសាកលបងបាទឥឡូវនេះដំណើរការឲ្យតើវីដេអូក្រោយខ្ញុំនឹងអឺចេះមុនខ្ញុំនឹងដាក់ម៉ាស៊ីនសាកមុនបាទដាក់ម៉ាស៊ីនសាកដំណើរការវាមើលសិនថាតើដំណើរការវាល្អឬអត់បាទដំណើរការវារបៀបណាដែរបាទតើវាអាចអឺយឺតដូចយើងចង់បានដែរអត់បាទព្រោះម៉ាស៊ីនវិលលឿនខ្លាំងបងប្អូនម៉ាស៊ីនវិលលឿនខ្លាំងអញ្ចឹងយើងដាក់ direct ទៅកង់អត់កើតទេអញ្ចឹងវិធីសាស្ត្រមានតែយើងធ្វើយ៉ាងណាឲ្យវាបន្ថយល្បឿនបានហើយនេះអត់មានលេខមានអីទេបងប្អូនមានលេខមានអីមកពីណាបងប្អូនបើយើងទើបតែសាកល្បងឲ្យវាទៅមុខបានហ្នឹងហើយតែប៉ុណ្ណេះសង្ឃឹម50%ថាវាអាចទៅមុខបានណាអាចទៅមុខបានហើយខ្ញុំវីដេអូក្រោយខ្ញុំនឹងពាក់ម៉ាស៊ីនពាក់ម៉ាស៊ីនសាកឲ្យបងប្អូនមើលបាទហើយម៉ាស៊ីនដែលយើងត្រូវពាក់ដំបូងបាទមិនមែនអានេះទេអានេះជាម៉ាស៊ីនម៉ាសុតបាទយើងពាក់ដំបូងប្រភេទម៉ាស៊ីនសាំងបាទនេះម៉ាស៊ីននេះខ្ញុំយកម៉ាស៊ីនសាំងផនខ្ញុំសម្រាប់បាញ់ថ្នាំនេះយកទៅពាក់បច្ចេកសាកល្បងមុននឹងយើងដាក់ម៉ាស៊ីនម៉ាសុតបាទអញ្ចឹងចាំទស្សនានៅវីដេអូក្រោយទៀតបងប្អូនអរគុណច្រើន។